ក្រោយការសង្ស័យក្រសួងមហាផ្ទៃពាណិជ្ជឃើញថាលក្ខន្តិកៈរបស់គណៈបក្សសង្គ្រោះជាតិខុសកម្ពុជាសម្ពោធខ្សែកាប់អប់តេចក្រមបាត់សមុទ្រម៉ាឡេស៊ីកម្ពុជាថៃប្រវាយ លោកសកេងរតមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃ ដោយព្រឹក អមដោយអនុប្រធានចំនួន 3 រូបផ្សេងទៀតលេខាធិការរបស់គណៈបក្សសង្គ្រោះជាតិ ត្រង់ចំណុចនេះហើយក្រសួងមហាផ្ទៃ តែយ៉ាងណាក៏ដោយលោកសខេងមិនបានបញ្ជាក់ថាតើក្រសួងមហាផ្ទៃនឹងសម្បត្តិផ្ដល់សុពលភាពឬក៏មិនផ្ដល់សុពលភាពនៅឡើយទេ លោកអេងចៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិបានអះអាងថាលក្ខន្តិកៈរបស់គណៈបក្សបានអនុញ្ញាតឲ្យគណៈបក្សធ្វើសម្ាច់វិសមាញ់ផងនិងសម្ាច់សាមញ្ញផងដែលសម្ាច់សាមញ្ញត្រូវធ្វើឡើងក្នុងរយៈពេល 5 ឆ្នាំម្ដង ប៉ុន្តែសម្ាច់វិសមាញ់វិញគឺមិនត្រូវបានកំណត់ពេលវេលានោះទេគឺត្រូវធ្វើឡើងតាមការណែនាំរបស់ប្រធានគណៈបក្សឬក៏ការសម្រេចពីភាគ 3 នៃគណៈអចិន្ត្រៃយ៍គណៈបក្សទាំងមូលឬក៏គណៈកម្មាធិការនយោបាយរបស់គណៈបក្ស ក្រសួងមហាផ្ទៃសម្រាប់ការបោះឆ្នោតឃុំសង្កាត់អាណត្តិទី 4 នេះផងដែរ ជំនុំរវាងឧបនាយករដ្ឋមន្ត្រីវិយតណាមលោក និងគណៈបក្សសង្គ្រោះជាតិបានអះអាងថាក្រសួងមហាផ្ទៃមិនបានមើលឃើញគ្រប់ជ្រុងជ្រោយនៃលក្ខន្តិកៈរបស់គណៈបក្សសង្គ្រោះជាតិនៅក្នុងនោះផ្ដោតសំខាន់ផងដែរពីទំនាក់ទំនងលើវិស័យនយោបាយកម្ពុជាវៀតណាមជំរុញកំណើនវិស័យពាណិជ្ជកម្មតាមផែនការកំណត់និងការស្នើឲ្យមានកិច្ចគាំទ្រដល់វិនិយោគវៀតណាមនៅកម្ពុជាជាដើមលោកកៅពិសិដ្ឋនាយកខេត្តកាឡៃលោកហេងសំរិនថ្លែងប្រាប់អ្នកកាសែតបន្ទាប់ពីជំនួបការពីប្រកមិញនៅរដ្ឋសភាថា ในการที่จะมาสอบสวนในการปฏิบัติงานจัดการทางภาคเอกชน ในสถานีมิตรภาพกิจกรรมអបដេកក្រោមបាតសមុទ្រម៉ាឡេស៊ីកម្ពុជាថៃត្រូវបានរដ្ឋាភិបាលកម្ពុជារំពឹងថានឹងផ្តល់ឲ្យកម្ពុជានៅបណ្ដាញអ៊ីនធឺណេតល្បឿនលឿនជាងមុនតម្លៃប្រសើរជាងមុនវិសាលភាពធំទូលាយនិងមានសុវត្ថិភាពនៃលំហូរទិន្នន័យ ខ្សែកាបអុបទិកក្រោមបាតសមុទ្រភ្ជាប់ប្រទេសម៉ាឡេស៊ីកម្ពុជាថៃប្រវែង 1300 គីឡូម៉ែត្រ ហើយមានសមត្ថភាពបញ្ជូនទិន្នន័យបានរហូតដល់ទៅ 30 ទេកាបៃ ជាលើកដំបូងនៅកម្ពុជាបានដាក់ដំណើរការឲ្យប្រើប្រាស់ហើយនៅថ្ងៃទី 15 ខែមីនានេះ រដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍លោកត្រាំអ៊ីលទឹកបានថ្លែងថានេះជាសក្ខីកម្មមួយដែលបង្ហាញពីភាពជាដៃគូយូអង្វែងរបស់ប្រទេសកោទូរគមនាគមន៍នៃប្រទេសសមាជិកអាស៊ានទាំង 3 ខណៈនៅជុំវិញពិភពលោកមានខ្សែកាបអុបទិកក្រោមបាតសមុទ្រសរុបជាង 40,000 គីឡូម៉ែត្រ ការស្ថាបនាខ្សែកាបអុបទិកក្រោមបាតសមុទ្រម៉ាឡេស៊ីកម្ពុជាថៃនេះក៏ជាផ្នែកមួយនៃគោលនយោបាយអ៊ីនធឺណេតល្បឿនលឿនរបស់កម្ពុជាដែលបច្ចុប្បន្នកំពុងបន្តពង្រីកសមត្ថភាពនៃការប្រើប្រាស់អ៊ីនធឺណេតល្បឿនលឿននិងការប្រើប្រាស់ហេដ្ឋារចនាសម្ព័ន្ធរួមទៅដល់តំបន់សក្តានុពលសេដ្ឋកិច្ចទេសចរណ៍និងតំបន់ដាច់ស្រយាលគ្មានសេវាទូរគមនាគមន៍គ្រប់គ្រាន់នៅកម្ពុជារដ្ឋមន្ត្រីក្រសួងប្រៃសណីបានបន្ថែមថាកម្ពុជាក៏មានបណ្ដាញខ្សែអុបទិកលើគោកប្រមាណ 30,000 គីឡូម៉ែត្រ ដែលកំពុងពង្រីកបន្តនៅក្នុងរាជធានីខេត្តទូទាំងប្រទេសហើយមានគោលដៅភ្ជាប់ទៅដល់គ្រប់ឃុំត្រឹមឆ្នាំ 2018 ខាងមុខ អគ្គនាយកក្រុមហ៊ុន EasyCom តំណាងភាគីកម្ពុជាលោក Paul Blanhagen ចាត់ទុកថាសមិទ្ធផលនេះគឺជាការប្រែក្លាយក្តីស្រមៃទៅជាការពិតមួយរបស់កម្ពុជាក្នុងការពង្រីកសមត្ថភាពបញ្ជូនទិន្នន័យមួយដែលមានសុវត្ថិភាពនិងអ៊ីនធឺណេតល្បឿនលឿនជាងមុនភ្ជាប់ទៅកាន់ពិភពលោក គូជំរាបថាស្ថានីយខ្សែកាបអុបទិកក្រោមបាតសមុទ្រ Malaysia Cambodia's Submarine Cable System នៅលើទឹកដីកម្ពុជានេះក៏សាងឡើងក្រោមកិច្ចព្រមព្រៀងសហការយោគយល់គ្នា រវាងក្រុមហ៊ុន Telcotex Limited ជាបុតសម្ព័ន្ធរបស់ក្រុមហ៊ុន EasyCom ជាមួយនឹងក្រុមហ៊ុន Telecom Malaysia របស់ប្រទេសម៉ាឡេស៊ី និងក្រុមហ៊ុន Symphony Communication Public Company Limited របស់ថៃក្រុមហ៊ុន Huawei Marine Network Co Ltd គឺជាអ្នកបានទទួលកិច្ចសន្យាផ្គត់ផ្គង់សេវាភ្ជាប់ខ្សែកាបអុបទិក ក្រោមបាតសមុទ្រ 3 ប្រទេសលើកនេះ គូរំលឹកថាអំឡុងខែ ឧសភាឆ្នាំ 2015 ក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិត EasyCom បានចុះកិច្ចព្រមព្រៀងមួយដើម្បីកសាងខ្សែអុបទិកក្រោមបាតសមុទ្រប្រវែង 1,300 គីឡូម៉ែត្រ ក្នុងតម្លៃជាង $80 ដោយភ្ជាប់ខេត្ត Chirating ក្នុងប្រទេសម៉ាឡេស៊ី ជាមួយនឹងខេត្ត Rayong លើទឹកដីថៃ មុនពេលភ្ជាប់សាខាទៅខេត្តព្រះសីហនុ ប្រទេសកម្ពុជា ខ្សែកាបនេះក៏មានលទ្ធភាពអាចភ្ជាប់បណ្ដាញទំនាក់ទំនងតាមផ្លូវខ្សែកាបក្រោមបាតសមុទ្រ ចម្ងាយជាង 20,000 គីឡូម៉ែត្រ ដែលភ្ជាប់អាស៊ីទៅអាមេរិកផងដែរ ដែលមានជំងឺធ្ងន់ទៅសម្រាប់ព្យាបាលឬសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យខាងក្រៅប៉ុន្តែត្រូវជូនដំណឹងនិងសូមការអនុញ្ញាតពីព្រះរាជអាជ្ញានៅក្នុងដែនសមត្ថកិច្ចហើយតាំងតែពីឆ្នាំ 2015 មកទល់នឹងពេលនេះអគ្គនាយកដ្ឋានពន្ធនាគារពំដាលស្នើសុំលើកឡើងទោសឬបន្ធូរបន្ថយទោសទណ្ឌិតណាម្នាក់ដែលជាប់ទោសពីបទគ្រឿងញៀននោះឡើយតែចេញលិខិតបំភ្លឺរបស់ក្រសួងមហាផ្ទៃនេះបន្តពីរយៈពេលថ្មីៗនេះមានបទសុនងសាព័ត៌មានមួយចំនួនបានផ្សព្វផ្សាយនៅអត្ថបទនិងបទអត្ថាធិប្បាយស្ដីពីការគ្រប់គ្រងជនជាប់ឃុំពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនដែលមានតែឈ្មោះនៅក្នុងបញ្ជីតែមិនទាន់ ដែលមានតែឈ្មោះនៅក្នុងបញ្ជីតែមិនទាន់បានផ្សព្វផ្សាយនៅអត្ថបទនិងបទអត្ថាធិប្បាយស្ដីពីការគ្រប់គ្រងជនជាប់ឃុំពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀន ចំណែកក្រុមអង្គការសង្គមស៊ីវិលដែលជាសមាជិកភាពរបស់គណៈកម្មាធិការសហប្រតិបត្តិការដំបីកម្ពុជាប្រមាណ 200 នាក់នឹងបើកកិច្ចប្រជុំប្រចាំឆ្នាំលើកទី 27 ដើម្បីរៀបចំយុទ្ធសាស្ត្រនៅក្នុងការឆ្លើយតបទៅនឹងបញ្ហានៃការអភិវឌ្ឍកិច្ចប្រជុំដែលនឹងគ្រោងធ្វើឡើងនៅថ្ងៃទី 16 មីនាស្អែកនៅឯសន្តាគារកម្ពុជាណានឹងធ្វើឡើងក្រោមប្រធានបទការលើកកម្ពស់កិច្ចសហប្រតិបត្តិការសម្រាប់អង្គការសង្គមស៊ីវិលនៅក្នុងការរួមចំណែកធ្វើមូលដ្ឋានីយកម្មគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកិច្ចប្រជុំ នេះក៏នឹងចែករំលែកពីបទពិសោធន៍សំខាន់ៗរបស់អង្គការជាសមាជិកភាពរបស់ CCC ផងដែរ ជាងសូមងាកមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងពីថ្ងៃពុធទី ព្រមសឹងសូលីណាជូនព័ត៌មានពិស្ដា ទស្សនកិច្ចរបស់ប្រមុខការទូតអាមេរិក សម្រាប់ទស្សនកិច្ចនៅក្រុងសេអ៊ូលប្រមុខការទូតធីលសាននិងជួបប្រធានាធិបតីស្ដីទីកូរ៉េខាងត្បូងគឺលោកវ៉ាងស៊ុងអាននិងរដ្ឋមន្ត្រីការបរទេសយ៉ុងយុនសឺព្រោះថាលោកស្រីប៉ាក់កុនហេត្រូវបានដកហូតតំណែងហើយ ការបិទបញ្ចប់ទស្សនកិច្ចនៅចិនជាដំណាក់កាលសំខាន់ជាងគេអាមេរិកមិនអាចរំលងចិនទេត្បិតថាលោកដូណាល់ត្រាំធ្លាប់រិះគន់ចិនប្រឡងមកក៏ដោយចិនជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងជើងប៉ុន្មានខែចុងក្រោយនេះចិនបានបង្ហាញបំណុលល្អដោយបានដំឡើងសម្លេងដាក់កូរ៉េខាងជើងចិនធ្លាប់ស្នើឲ្យមានការសម្របសម្រួលមួយដោយឲ្យកូរ៉េខាងជើងព្យួរចោលកម្មវិធីនុយក្លេអ៊ែរហើយជាថ្នូរអាមេរិកនិងកូរ៉េខាងត្បូងត្រូវឈប់ធ្វើសមយុទ្ធរួមគ្នាតទៅទៀតប៉ុន្តែសប្តាហ៍មុននេះអាមេរិកបានបដិសេធសំណើរបស់ចិន មិនដឹងថារដ្ឋមន្ត្រីការបរទេសធីលសានត្រូវជជែកយ៉ាងណាជាមួយចិនដើម្បីរោគដំណោះស្រាយនុយក្លេអ៊ែរកូរ៉េខាងជើងទេព្រោះអាមេរិកទើបនឹងធ្វើឲ្យចិនខឹងជាខ្លាំងដោយសារតែបានដាក់ពង្រាយខែមីស៊ីលប្រឆាំងមីស៊ីលនៅកូរ៉េខាងត្បូងថែមទៀតជាមួយមជ្ឈបាយយោធាអាមេរិកដកកក្រឹកកក្រែងនៅអាស៊ីចុងក្រោយនេះបើអាមេរិកមិនអាចសម្រួលកំហឹងចិនទេចិនក៏ប្រហែលពិបាកមានចិត្តជួយអាមេរិកទៅដំឡើងសម្លេងដាក់កូរ៉េខាងជើងទៀតដែរថ្ងៃ អង្គាមសរមិញក្រុមព្យុងយ៉ាងទើបនឹងប្រមានវិប្រហាអាមេរិកដោយឥតសំចៃករណីអាមេរិកហ៊ានប៉ះពាល់ដល់ភាពថ្លៃថ្នូររបស់កូរ៉េខាងជើងកូរ៉េខាងជើងបានលើកឡើងដែរថាគ្រាន់តែថ្ងៃ ចំណែកលោកស្រីប៉ាក់គុនហេអតីតប្រធានាធិបតីកូរ៉េខាងត្បូងនឹងត្រូវបង្ហាញមុខនៅចំពោះមុខរដ្ឋអាជ្ញារបស់កូរ៉េខាងត្បូងនៅព្រឹកថ្ងៃទី 21 ខែមិនិនាខាងមុខបន្ទាប់ពីលោកស្រីត្រូវបានក្រុមរដ្ឋអាជ្ញាកោះហៅនៅក្នុងសំណុំរឿងអ៊ុយក្រែនលោកស្រីប៉ាក់គុនហេនឹងក្លាយជាប្រមុខរដ្ឋកូរ៉េទី 4 ដែលត្រូវបានរដ្ឋអាជ្ញាសួរចម្លើយបន្ទាប់ពីលោកអូតេវូលោកជុងឌូវ៉ាន់និងលោក O Moyun, Dal Sochet Lutru Sam Laplun Aika Beach Nampi Pon Pramun, Krau Pale Treban Suchum Light Dow Kromrod Anya Chumway Asal Pokrolui, Dal Propret Dow Krom Crusar Malu. Ketchacha, Chapchain Lang, Carpitney Anki, and the Knong Krong Astana, Lenikichilati by Damien Krom Control Marusi, Irang Tuki, Srap Diamond, some right dochet, Dow Mopicat Pupehika, Pikang Piki Prachang Siri, Dal Soxdai Chimpuka Banto, Tel, Nekavi Praha, Rusi, Namban Kankap Daipu Utim Siri, Nung Chimpuka Mansad Alper Mamusku, Karan Rumluk Kong Top Siri, I Koruptam Machobang, some Sakai Chayari Kapi Musku. Long Tanaji Daikudojambong, Nairo Bob Look Protein, Daisiri, Bashar al Assad, Rusi, Bansam Dang Kang Lunchon, Nanquatum Nur, Luka Punjol Pikang Pu Tim Siri, Champu Abotamini, Chamnai Krong Damas, Chout Krong Ankara, Taman Bumping Tang Apikrom, Krong Astana, Kutang Pidam Stamni Mo Krong Astana, Rotini Kazakhstan, Bantu Turpi Lutahoi, Chumnus Lay on P Siri. คือการปิดไฟ រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរហ្គីឡាវ្រោវម្សិលមិញបង្ហាញឲ្យដឹងថាលោករដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបានតាក់ទងជាមួយមេបញ្ជាការខ្លះនៃក្រមពលឧទាមសេរីដែលបានព្រមទៅចូលរួមក្នុងកិច្ចចរចាទាំងចង្អុលឲ្យឃើញថាម៉ូស្គូក្តាប់សាសនាការបានពេញទីក្នុងដៃខ្លួនចំណែកអ្នកនាំពាក្យវិមានក្រមឡាំងលោកឌូមីត្រីពេស្កូវ จับตุกสถานการณ์ថាសាមញ៉ាំក្រៃតាមសន្តិគាត់បរិបទនៃការពិភាក្សាធ្លាក់ក្នុងភាពស្មុគស្មាញដោយមកពីគោលជំហរគ្នាប្រកាន់យកដោយបណ្ដាសមីប្រទេសទោះយ៉ាងណាក្តីក៏ការងារនៅតែបន្តទៅរីឯអ្នកនាំពាក្យរបស់ឧត្តមគណៈកម្មាធិការសម្រាប់ធ្វើកិច្ចចរចាដែលជាស្ថាប័នកម្ពុជានៃភាគីប្រឆាំងបានបញ្ជាក់ថាភាគីនេះនៅមិនទាន់ត្រៀមខ្លួនទៅកាន់ក្រុងអាស្តាណាទេប៉ុន្តែ បានឲ្យតម្រុយថាពួកគេអាចប្រែចិត្តគំនិតទីតើប្រសិនបើមានចម្លើយពីខាងរុស្ស៊ីដែលពួកគេនៅរងចាំទទួល ជាមជ្ឈបដិមានអន្តរជាតិនិយាយពីឧបនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានប្រកាសនៅថ្ងៃអង្គារម្សិលមិញបណ្ដេញពលរដ្ឋកូរ៉េខាងជើង Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dombong, Krong Prasianu និង Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ យើងសុផលសំជួនបាត់វិភាសាស្ដីពីពលរដ្ឋខ្មែរមានអត្រាមហារីខ្លាំងខ្ពស់បណ្ដាលមកពីការទទួលទានគ្រឹះស្រវឹងច្រើនឬនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់យើងនៅថ្ងៃនេះ ធនាគារជាតិនៃកម្ពុជា ឬ National Bank of Cambodia កាលពីថ្ងៃទី 13 ខែមីនា បានចេញសេចក្តីប្រកាសមួយ ស្ដីពីការដាក់ពិដានអត្រាការប្រាក់ឥណទាន ដោយតម្រូវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ និងប្រតិបត្តិការឥណទានជនបទ ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួន ត្រូវកំណត់អត្រាការប្រាក់ឥណទាន មិនឲ្យលើសពី 18% នៅក្នុងមួយឆ្នាំ បបផែននៃសេចក្តីប្រកាសនេះ គឺដើម្បីរួមចំណែកគាំទ្រគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជា នៅក្នុងការការពារផលប្រយោជន៍ប្រជាពលរដ្ឋ រដ្ឋក្រីក្រជាពិសេសដើម្បីទប់ស្កាត់បំណុលវណ្ឌករបស់ប្រជាពលរដ្ឋពីការគិតការប្រាក់នៅក្នុងអត្រាខ្ពស់ពេកសម្រាប់មន្ត្រីរដ្ឋាភិបាលវាគឺជាវិធានការល្អដើម្បីជួយសម្រាលដល់បញ្ហាប្រឈមរបស់ប្រជាពលរដ្ឋប៉ុន្តែសម្រាប់ប្រតិបត្តិការនិងអ្នកវិភាគសេដ្ឋកិច្ចនៅកម្ពុជាការលូកដៃចូលរបស់រដ្ឋនេះនឹងធ្វើឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនកាត់បន្ថយប្រាក់ចំណេញរបស់ខ្លួនឬអាចប្រឈមនឹងការបិទទ្វារក៏ថាបានតើតើនេះសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណាប់នេះគឺជាដំណឹងដ៏គួរឲ្យអបអរសាទរសម្រាប់ប្រជាពលរដ្ឋកម្ពុជាពីការខ្ចីប្រាក់ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងប្រតិបត្តិការអន្តរជាតិជនបទដើម្បីពង្រីកមុខរបរអាជីវកម្មខ្នាតតូចរបស់ខ្លួននៅក្នុងអត្រាការប្រាក់ទាបបន្ទាប់ពីធនាគារជាតិនៃកម្ពុជាបានចេញសេចក្តីប្រកាសបញ្ចុះអត្រាការប្រាក់ខ្ពស់បំផុតត្រឹមតែ 18% នៅក្នុងមួយឆ្នាំឬក៏មួយកណ្ដោះសញ្ញា 5% នៅក្នុងមួយខែប៉ុន្តែវាអាចក្លាយទៅជាបន្ទុកឬក៏ជាផលវិបាករបស់ប្រតិបត្តិការគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទៅវិញតើអ្វីទៅជាបញ្ហាប្រឈមរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្រោយពីសេចក្តីប្រកាសនេះលោកប៊ុនមនីទីប្រឹក្សាសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានិងជាប្រធានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុវិថីខ្ញុំដោយសម្បត្តិនិយាយកន្លែងនឹងដែរព្រោះកិច្ចការនេះវាកើតឡើងដោយប្រយ័ត្នប្រយែងបន្តិចដែលយើងមិនបានគិតដល់ពីមុនមកដែលចំណាយជាលោកជាខ្ញុំអញ្ចឹងយើងចង់ជម្រាបថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុវាមានការប្រតិបត្តិការខុសប្លែកពីជំនាញដែលគេគ្រប់គ្នាអត់ដឹងណាហើយដូច្នេះការដែលយើងធ្វើខុសប្លែកហ្នឹងគឺធ្វើឲ្យយើងមានចំណាយថ្លៃតាមរបស់យើងលើពីទីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺច្រើនយើងទៅខ្ចីលុយពីជំនាញមកប្រតិបត្តិការដោយយើងបែងចែកប្រាក់កម្ចីរបស់យើងជាលក្ខណៈតូចៗឲ្យបានទៅដល់ប្រជាពលរដ្ឋក្រីក្រដែលរស់នៅតាមទីជនបទដូច្នេះការដែលយើងឲ្យកម្ចីតូចៗគឺចំណាយវាខ្ពស់លោកជាវុនតំណាងរាជគណៈបកប្រជាជនកម្ពុជានិងជាអតីតអនុរដ្ឋមន្ត្រីហិរញ្ញវត្ថុសម័យរដ្ឋកម្ពុជានេះជាផលល្អដែរតាមខ្ញុំយល់ប្រជាពលរដ្ឋយើងត្រូវអបអរសាទរចំពោះការសម្រេចរបស់រាជរដ្ឋាភិបាលហើយជាពិសេសពីការវិវត្តនៃសមាជិកជាតិលោកប៊ុនមនីកាលពីម្សិលមិញហ្នឹងខាងសមាគមនេះបានជួបប្រជុំគ្នានឹងរឿងនេះដែរដោយសារតែរដ្ឋាភិបាលបានសម្រេចកំណត់អភិបាលការប្រាក់យើងដូចជាត្រូវពិបាកនៅបកាយដែរពីព្រោះយើងរស់នៅក្នុងប្រទេសជាប្រជាពលរដ្ឋយើងត្រូវរកតាមច្បាប់រដ្ឋាភិបាលកំណត់ប៉ុន្តែបើនិយាយពីផលប៉ះពាល់យើងក៏មិនអាចនិយាយតម្លៃបានថានឹងប៉ះពាល់កម្រិតណាពីព្រោះអីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺច្រើនមានអត្រាការប្រាក់ដែលខ្ពស់ជាង 18% នោះគឺមានចំនួនច្រើនអាចមាន 50% ឡើងទៅសូមបញ្ជាក់ថាធនាគារជាតិនៃកម្ពុជាកាលពីថ្ងៃទី13មីនាបានចេញសេចក្តីប្រកាសមួយស្តីពីការដាក់ពិដានអត្រាការប្រាក់ឥណទានដោយតម្រូវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងប្រតិបត្តិការឥណទានជនបទដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនត្រូវកំណត់អត្រាការប្រាក់ឥណទានមិនឲ្យលើសពី 18% នៅក្នុងមួយឆ្នាំដោយចាប់ផ្ដើមអនុវត្តពីថ្ងៃទី1ខែមេសាខាងមុខនេះតទៅសេចក្តីប្រកាសនេះនឹងមិនគ្របដណ្ដប់លើធនាគារពាណិជ្ជនោះទេសម្រាប់លោកជាងវុនតំណាងរាជគណៈបកប្រជាជនកម្ពុជានិងជាអតីតអនុរដ្ឋមន្ត្រីហិរញ្ញវត្ថុសម័យរដ្ឋកម្ពុជាបានអបអរសាទរចំពោះសេចក្តីសម្រេចនេះប៉ុន្តែសម្រាប់ប្រតិបត្តិការនិងអ្នកវិភាគសេដ្ឋកិច្ចមួយចំនួននៅកម្ពុជាបានចាត់ទុកថាការលូកដៃចូលរបស់រដ្ឋក្នុងការកំណត់អត្រាការប្រាក់ខ្ពស់ត្រឹមតែ 18% នៅក្នុងមួយឆ្នាំនឹងក្លាយជាបញ្ហាប្រឈមរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនហើយវានឹងអាចកាត់បន្ថយកម្ចីរបស់ប្រជាពលរដ្ឋដែលជាអតិថិជនក្រីក្រផងដែរនេះបើតាមការបញ្ជាក់ពីលោកច័ន្ទសុផលនាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយនិងអ្នកវិភាគសេដ្ឋកិច្ចតាមដំបូងគេគឺប៉ះពាល់ដល់កម្រិតចំណេញរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុពីព្រោះកាលណាការប្រាក់ធ្លាក់ចុះអញ្ចឹងចំណូលមកត្រូវធ្លាក់ចុះហើយអញ្ចឹងការចំណេញមិនអាចបានច្រើនដូចមុនទេចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុខ្លះទាំងថាអាចខាតទៀតបើមិនជាមិនអាចកំណត់អត្រាការប្រាក់ខ្ពស់ដូចរមិនហើយត្រឹម18ហើយគាត់យកមូលធនជាគេមកក្នុងតម្លៃខ្ពស់មានន័យថាអត្រាការប្រាក់ដែលទៅឲ្យអ្នកដាក់ប្រាក់សង្ឃឹមនឹងខ្ពស់គាត់អាចខាតទៀតលោកតេជលលួយបណ្ឌិតសេដ្ឋកិច្ចមកពីប្រទេសរុស្ស៊ីជាការយល់ឃើញរបស់ខ្ញុំការទម្លាក់នៅអត្រាការប្រាក់ទាបវាជារឿងល្អសម្រាប់អតិថិជនប៉ុន្តែវាជារឿងអាក្រក់សម្រាប់ប្រតិបត្តិករប្រសិនបើគាត់មិនអាចស្វែងរកប្រាក់ចំណេញបានគាត់ខាតប្រសិនបើគាត់ខាតរដ្ឋក៏ខាតរដ្ឋអត់បានប្រមូលចំណូលពន្ធហើយអ្នកដែលខ្ចីហ្នឹងក៏គាត់ខាតទាំងខ្ចីលុយពីណាទៀតបើសិនលែងមានអ្នកឲ្យខ្ចីលោកប៊ុនមនីយើងចង់ឲ្យពលរដ្ឋយើងទទួលបានសេវាកម្មនេះល្អបំផុតតាមអ្នកឲ្យទៅបានប៉ុន្តែយើងត្រូវគិតអំពី របស់អ្នកវិនិយោគដែរគេជាអ្នករកស៊ីដែរណាអ្នកវិនិយោគបើសិនមកជាគេមានលុយគេនឹងវិនិយោគហើយដូចនេះណាជាកម្មណាដែលមានប្រាក់ចំណេញឲ្យគេចឹងណាមានប្រាក់ចំណេញគេនឹងអត់វិនិយោគជាមួយយើងទេនេះវាបង្ហាញអំពីគម្លាតនៃការបញ្ចុះតម្លៃអត្រាការប្រាក់វាមានគម្លាតខ្ពស់ចឹងវាប្រកាសជាទី1ជាអតិពលទៅលើប្រាក់ចំណេញរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ប្រតិបត្តិការអន្តរជាតិទាំងអស់នោះចឹងវាពាក់ព័ន្ធជាមួយនឹងថាតើគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងប្រតិបត្តិការអន្តរជាតិទាំងអស់នោះអាចទប់ទល់ជាមួយនឹងការចំណាយផ្សេងៗរបស់គាត់ដែរឬទេលោកជាវុនតំណាងរាជគណៈបកប្រជាជនកម្ពុជានិងជាអតីតអនុរដ្ឋមន្ត្រីហិរញ្ញវត្ថុសម័យរដ្ឋកម្ពុជាការចេញនេះវាអត់ទាន់គ្រប់គ្រាន់ទេខ្ញុំបានគិតថាយើងបានឆ្លងកាត់អ្នកដែលនៅបោះនេះថតដល់ហើយថាការសាររៀបការប្រាក់នេះមិនមែនគឺតែមានផ្នែកផ្សេងនៅកម្ពុជាទេនៅប្រទេសបារាំងនៅទីអីក៏មានដែរនៅសហរដ្ឋអាមេរិកក៏មានដែរការប្រាក់តែជាការប្រាក់នឹងខ្ពស់ខ្លាំងពេកជាងទៅជាប្រព័ន្ធការលំបាកគេចុះការប្រាក់នឹងមកមិនមានការសេដ្ឋកិច្ចផ្លាស់ប្ដូរក៏គេអាចឡើងឬគេអាចបញ្ចុះការប្រាក់នោះដែរតែនៅពេលដែលគេសម្រេចការបញ្ចុះការប្រាក់ឧទាហរណ៍ដូចខ្ញុំកាលនៅប្រទេសបារាំងខ្ញុំបានទិញផ្ទះមួយយើងទិញផ្ទះយើងមិនអាចមានលុយចំនួនទៅទិញជានៅស្រុកគេណាបាទយើងសន្សំបានប្រាក់មួយចំនួនយើងយកទៅដាក់ជាទុនទៅហើយនៅសល់ប្រមាណយើងកាត់ប្រាក់ខែទៅកាត់មួយខែមួយខែមួយខែមកទៅអញ្ចឹងយើងខ្ចីបុលទៅគេខ្ញុំព្រោះខ្ចីពេលខ្ញុំខ្ចីដូចជានៅឆ្នាំ1998ហ្នឹងការប្រាក់នៅប្រទេសបារាំងហ្នឹងគេមានផ្លាស់ផងរបស់គេគេមានខ្ពស់បំផុតការប្រាក់ដែលរដ្ឋអនុញ្ញាតណាគឺ10% ហើយលើក្រោម 10% អ្នកខ្ចីហើយអ្នកឲ្យគេខ្ចីត្រូវចរចាគ្នាហើយមានការកំណត់ពីរដ្ឋហ្នឹងឲ្យខ្ញុំខ្ចីបានតម្លៃតែ 45% ទេតម្លៃខ្ញុំខ្ចីគេជិះជាងណាបាទការប្រាក់ប្រហែលឆ្នាំក្រោយមកការប្រាក់ត្រូវបានចុះមកត្រឹម 7.5% ការប្រាក់ណានៅពេលនោះខ្ញុំខ្ចី 11.45% នេះគេមកគេហៅខ្ញុំត្រឡប់ទៅវិញទៅជជែកគ្នាព្រោះលុយបំណុលដែលខ្ញុំនៅផ្ទះហ្នឹងតមកទាំងអស់ហ្នឹងគឺបានអត់ជាជំនួយគេជួយទេគេជួយឲ្យជំនាញគេមកចាក់តងមកឲ្យជនរបស់គេហ្នឹងសម្របសម្រួលគ្នាដោយឲ្យខ្ចីជាថ្មីនៅទុនពីជំនាញគេហ្នឹងចំនួនមកនឹងប្រាក់បំណុលដែលខ្ញុំនៅមានណាបានគេថាអាបំណុលចាស់ណានឹងឲ្យដោយបង្កើតបំណុលថ្មីយកបំណុលថ្មីដែលខ្ញុំខ្ចីហ្នឹងវាទៅផងបំណុលចាស់ព្រោះឲ្យខ្ញុំនៅជាពាក់រស់ហ្នឹងបំណុលថ្មីហ្នឹងគឺការប្រាក់តែជំនាញតែ7.5% ទេគេណាគេចូលជាងចំណាក់បាទចឹងហើយចំណុចនេះខ្ញុំក៏បានគិតដែរគឺថាតើនៅកម្ពុជាយើងជួយប្រជាពលរដ្ឋដែលខ្វះខាតនឹងយ៉ាងម៉េចលោកតេជលោកចឹងមានយុទ្ធសាស្ត្រជាច្រើននៅក្នុងប្រព័ន្ធអាជីវកម្មពាណិជ្ជកម្មគឺគាត់អាចបង្រួមចាប់ដៃគូគ្រឹះស្ថានតូចៗដទៃទៀតបាននឹងឈរទីតាំងណាមួយគាត់កាត់បន្ថយថ្លៃដើមនៃការជួលទីតាំងជួលបុគ្គលិកកាត់បន្ថយការបង់ពន្ធកាត់បន្ថយអីមួយចំនួនទាំងអស់ហ្នឹងគឺដើម្បីឲ្យគាត់មានលទ្ធភាពដើម្បីរៀបចំយុទ្ធសាស្ត្រភាពជាដៃគូអញ្ចឹងគោលនយោបាយនីមួយៗប្រសិនបើយើងគេហៅថាពេលដែលរដ្ឋលុបដៃចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចឆាប់រហ័សពេកលឿនពេកវាធ្វើឲ្យផ្នែកវិស័យឯកជននឹងមិនអាចឆ្លើយតបឬក៏រៀបចំផែនការឲ្យទាន់ពេលវេលាលោកច័ន្ទសុផលគេអាចមើលដឹងឯកតាមរបាយការណ៍របស់គ្រឹះស្ថាននីមួយៗអំពីអត្រាប្រាក់ចំណេញអ្នកណាដែលចំណេញតិចឥឡូវបើឲ្យថាបន្ថយការប្រាក់ច្រើនទៀតគឺអាចខាតអាចដួលរលំអាចបង្ខំចិត្តត្រូវអាចឲ្យចូលជាមួយគ្នាអីចឹងដើម្បីបង្កើនប្រសិទ្ធភាពឬក៏យ៉ាងណាជារឿងដំណោះស្រាយរបស់ខាងសាជីវកម្មលោកប៊ុនមនីការដែលកំហិតការប្រាក់ថ្មីៗនេះខ្ញុំក៏មិនត្រង់ទោះជាបានទាំងត្រង់ថានឹងដួលរលំឬក៏រឹតតែល្អថាជាទីព្រោះយើងអត់អាចចំសម្បាបាយតម្លៃបានណាប៉ុន្តែចំពោះការព្រួយបារម្ភរបស់ប្រតិបត្តិក៏យើងមិនដឹងថាមានវិធីណាផ្សេងទៀតទេដើម្បីជួយឲ្យមានផាសតាមឲ្យមាននិរន្តរភាពតែគឺយើងនឹងស្នើទៅរដ្ឋាភិបាលឲ្យជួយចេញលុយការប្រាក់ឲ្យយើងថោកបន្តិចណាតែអ្វីដែលយើងនិយាយនេះគឺសំដៅទៅអនាគតទេមកកន្លងមកការបន្តរួចមកហើយមិនមានអីប្រែប្រួលទេបាទតែសម្រាប់ថ្ងៃមុខទៀតគឺនឹងប៉ះពាល់ហើយនឹងអាចធ្វើឲ្យគេពិចារណាថាតើត្រូវដោះស្រាយដោយវិធីណាបាទបើតាមអ្នកវិភាគមួយចំនួនអន្តរាគមរបស់រដ្ឋក្នុងការបញ្ចុះអត្រាការប្រាក់របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅពេលនេះចំពេលដែលប្រជាពលរដ្ឋកម្ពុជាកំពុងតែវាន់កដោយបំណុលប្រមាណជា$3,000,000,000ហើយក៏ចំពេលផងដែរដែលប្រទេសកម្ពុជាត្រៀមរៀបចំការបោះឆ្នោតនៅខែមិថុនាខាងមុខ Look Tang the Lloyd Bandar set the cake more people to receive Bandar Langha, got that channel could you buy set the cake Munku through Lang, by Tucker Hall Penalty, high road time and trout through Lang, by road time carcage and then you buy new Lowy, but I look Ching won't ban chan touchable happily. But you have watched out, it's one real sophomore. Really quick, you achieve a rock pot million. ការយល់ដឹងពីអបញ្ហាហិរញ្ញវត្ថុហ្នឹងហើយគាត់ទៅខ្ចីប្រាក់លោកតែ បាយមួយគួរកំផ្ដោតទៅលើផលប្រយោជន៍នយោបាយគួរតែផ្ដោតទៅលើផលប្រយោជន៍ជាតិជាចំណុចសំខាន់ជាចំណុចស្នូលដើម្បីបង្កើននៅគេហៅថាសក្តានុពល និរន្តរភាពនៃការអភិវឌ្ឍក៏ដូចជានិរន្តរភាពនៃដំណើរការជីវកម្មនីមួយៗជាប្រទេសមួយដែលអាចខ្លាំងទៅបានលូត្រាតែមានចក្ខុវិស័យវែងឆ្ងាយមានគោលនយោបាយរឹងមាំច្បាស់លាស់ដែលមិនប្រែប្រួលតាមកាលៈទេសៈឬពេលវេលា កម្មវិធីនេះសហការអបថមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជា ទេសនាព្រឹត្តិការណ៍កម្ពុជាមានអត្រាជំងឺថ្លើមនិងមហារីកថ្លើមខ្ពស់ជាងប្រទេសនានានៅក្នុងតំបន់អាស៊ីពីអាគ្នេយ៍របស់អង្គការសុខភាពពិភពលោកត្រូវបានគេមើលឃើញថាជាប់ទាក់ទងទៅនឹងអេរីយ៉ាបាត់នៃការទទួលទានគ្រឿងស្រវឹងការទទួលទានគ្រឿងស្រវឹងរបស់ពលរដ្ឋខ្មែរមានចក្រិតលើសពីអ្វីដែលជាការសប្បាយនិងមិនសូវមានការគិតគូរពីការប្រឈមចំពោះសុខភាពរបស់ខ្លួនតែអនាគតតើនេះសូមអញ្ជើញស្ដាប់ញឹមសុផាល ធ្វើឲ្យមានការគិតថាបច្ច័យអាក្រក់ដែលបណ្ដាលឲ្យកើតជំងឺមហារីកថ្លើមកំពុងយំញីសង្គមខ្មែរខ្លាំងក្លានៅឡើយ នោះគឺការទទួលទានចំណីអាហារមិនមានអនាម័យនិងភេសជ្ជៈមានសូរ៉ានិងស្រាបៀរដែលជាគ្រឿងស្រវឹងដ៏ពេញនិយម ការបង្ហាញរបស់អង្គការសុខភាពពិភពលោកដែលថាជំងឺមហារីកថ្លើមកើតមានខ្ពស់ចំពោះប្រជាជនកម្ពុជាក្នុងចំណោមប្រជាជាតិនៅក្នុងតំបន់ ត្រូវបានក្រុមវេជ្ជបណ្ឌិតនានាគិតថាប្រជាជនខ្មែរទទួលទានស្រាច្រើនក្នុងមួយថ្ងៃមួយថ្ងៃនិងមានអេរយាប័តខុសប្លែកពីជាតិសាសន៍ដទៃជាការកត់សម្គាល់ជនជាតិខ្មែរមួយចំនួនទទួលទានស្រាឬស្រាបៀរ ព្រៀបបានការធ្វើអត្តឃាតខ្លួនឯងដូច្នោះដែរចំណុចនេះត្រូវបានគេឃើញនៅក្នុងកម្មវិធីសបាយសបាយនានាឬក៏នៅក្នុងពិធីបុណ្យធំៗគឺនៅពេលដែលមានការលើកកែវហាក់ដូចជាលើកសម្រាប់គ្នាពោលគឺលើកឲ្យដាច់ឲ្យអស់ពីកែវដើម្បីអួតគ្នារកអ្នកខ្លាំងរកអ្នកខ្សោយហើយទីបំផុតបង្កើតបរិយាកាសហូរកញ្ជ្រៀវឡើងប្រកបដោយក្តីរីករាយទាំងមុខស្ពឹកភ្នែកបើកមិនចង់រួច វាជាប្រពៃណីទៅហើយនៅពេលដែលមានការជួបជុំញាតិមិត្តតាមរយៈពិធីនីមួយៗដែលមានការទទួលគ្រឿងស្រវឹងប្រពៃនេះបែបនេះត្រូវគេមើលឃើញថាជាកំហុសឆ្គងជុំវិញបញ្ហាសុខភាពសាធារណៈ ទិដ្ឋភាពដូចនេះខុសប្លែកពីពលរដ្ឋនៅប្រទេសដទៃដែលកាលទទួលទានគ្រឿងស្រវឹងរបស់គេបង្ហាញពីការសប្បាយពិតៗដោយមិនទទួលទានដែលនឹងអាចបង្កគ្រោះថ្នាក់ដល់ខ្លួនមួយវិញទៀតនៅប្រទេសមួយចំនួនលើពិភពលោកការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគឺមិនមានតែម្ដងប្រទេសមួយចំនួនទៀតការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគឺធ្វើឡើងតាមបែបជំរុញ ជាហេតុធ្វើឲ្យអាកប្បកិរិយាឬអេរយាប័តនៃការក្រេបគ្រឿងស្រវឹងក៏ប្រែប្រួលទៅតាមបរិបទនៃការផ្សាយដូច្នោះដែរ ជា ឧទាហរណ៍ ការ ទិញ គ្រឿង ស្រវឹង ច្រើន កេះ នឹង ត្រូវ ថែម ប៉ុន្មាន កេះ ផ្សេង ទៀត ហើយ នឹង មាន ត្រូវ រង្វាន់ ទៀត ផង ដែល ការ ធ្វើ ដូច នេះ គឺជា ការ អូស ទាញ និង ជំរុញ ឲ្យ មាន ការ ទទួល ទាន កាន់ តែ ច្រើន ទោះយ៉ាងណាគេមិនអាចបន្តទៅលើក្រុមហ៊ុនអាជីវកម្មលើគ្រឿងស្រវឹងបានទេ អង្គការចលនាសុខភាពកម្ពុជាបានរកឃើញថាមានផលប៉ះពាល់លើកត្តា 4 ធំៗ ទី 1 គ្រឿងស្រវឹងបណ្ដាលឲ្យកើតមានជំងឺជាង 200 មុខ ទី 2 គឺធ្វើឲ្យខាតបង់ដល់ថវិកាគ្រួសារ ដែលកម្ពុជានៅមិនទាន់មានការស្រាវជ្រាវឲ្យប្រកបប្រជានៅឡើយថាមានថវិកាសរុបប៉ុន្មានដែលត្រូវបាត់បង់ទៅលើគ្រឿងស្រវឹង ទី 3 គឺអំពើហិង្សាក្នុងគ្រួសារដែលអំពើហិង្សានេះកើតឡើងកាន់តែញឹកញាប់ហើយកាន់តែមានសភាពធ្ងន់ធ្ងរទៅចំណុចទី 4 ចុងក្រោយគឺការបាត់បង់ជីវិតប្រមាណជា 300 នាក់ក្នុងមួយឆ្នាំបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍ដោយសេពគ្រឿងស្រវឹងនិងធ្វើឲ្យខាតបង់ថវិកាប្រមាណជា 40 លាន$ ជាសរុបមកការលើកឡើងរបស់អង្គការសុខភាពពិភពលោកដែលថាពលរដ្ឋកម្ពុជាមានអត្រាកើតជំងឺមហារីកថ្លើមខ្ពស់ជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍គឺវាស៊ីគ្នាទៅនឹង ដូចនេះការទទួលទានគ្រឿងស្រវឹងគឺជាតម្រូវការខានមិនបានរបស់ពលរដ្ឋលើពិភពលោកក៏ប៉ុន្តែតម្រូវការគ្រឿងស្រវឹងគួរតែធ្វើឡើងនៅក្នុងរូបភាពមួយច្បាស់លាស់មិនច្រើនហួសហេតុពេកពោលគឺមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពជាការពិតការក្រេបគ្រឿងស្រវឹងគឺជានិមិត្តរូបនៃការសប្បាយការរាប់អានគ្នាតែគេគួរគិតពីបញ្ហាប្រឈមដែលនឹងអាចកើតមានផងដែរ ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹក ពីម៉ោង 7 ដល់ម៉ោង 8 និង ពី ម៉ោង 10 កន្លះ ដល់ម៉ោង 11 ថ្ងៃរសៀល ពី ម៉ោង 1 ដល់ម៉ោង 2 និង ពី ម៉ោង 4 កន្លះ ដល់ម៉ោង 5 និង ពេលយប់ ពី ម៉ោង 7 ដល់ម៉ោង 8 ស្ដាប់ វិទ្យុបារាំង RFI ពិភពលោក ស្ថិតក្នុងដៃរបស់លោកអ្នក ជាស្នាព្រឹត្តិការណ៍ពិភពលោក លោកស្រីប៉ាក់គុនហេបានខ្លាចជាប្រធានាធិបតីកូរ៉េខាងត្បូងប្រសូតចិនពីការបាត់ឆ្នោតដំបងគេបងអស់ដែលត្រូវដកហូតតំណែងដោយតុលាការអស់អភ័យឯកសិទ្ធិខ្លាចជាជនសាមញ្ញថ្ងៃនេះលោកស្រីទំនងជាត្រូវបានតុលាការកោះហៅមកសួរចម្លើយនៅក្នុងនាមជាជនសង្ស័យពាក់ព័ន្ធទៅនឹងរឿងអាស្រូវពុករលួយថ្នាក់ជាតិរឿងអាស្រូវបាននឹងកំពុងអង្រួនប្រព័ន្ធកាន់អំណាចដែលឈរលើចន្ទុលនៃការខុបគិតគ្នារវាងអ្នកនយោបាយនិងក្រុមហ៊ុនឧស្សាហកម្មប្រធានាធិបតីក៏ធ្លាក់ពីអំណាចនិងគន្ថការក្រុមហ៊ុនយៈ Samsung ក្រមគំនាបនៃបាតកម្មដោយសន្តិវិធីផ្ទុះឡើងនៅពេលលេចរឿងអាស្រូវពុករលួយនិងភាពស្លេកប្រហែសឲ្យមុតសម្លាញ់ចូលជ្រិតជ្រែកកិច្ចការរដ្ឋតុលាការកូរ៉េខាងត្បូងបានបង្ហាញខ្លួនជាអ្នកមានឯករាជ្យពេញលេញ សភានិងតុលាការធម្មមនុញ្ញបានទម្លាក់លោកស្រីប៉ាក់គុនហេពីតំណែងប្រធានាធិបតីបន្តដោយការចាប់ខ្លួនអគ្គនាយករងក្រុមហ៊ុន Samsung ពីបទពុករលួយកើតឡើងក្នុងគម្លាតគ្នាមិនដល់មួយខែហេតុការណ៍ពីរនេះបានច្របាច់អង្រួនប្រព័ន្ធកាន់អំណាចកូរ៉េខាងត្បូងដែលមានការខុបខិតគ្នាជារៀងរហូតមករវាងអ្នកនយោបាយនិងអ្នកឧស្សាហកម្ម នាំមកដាំដុះនៅក្នុងប្រទេសកូរ៉េខាងត្បូងចាប់តាំងពីទសវត្សរ៍ឆ្នាំ 1961 រហូតបាននាំប្រទេសឲ្យក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចទី 4 ប្រចាំអាស៊ីតែក៏បានធ្វើឲ្យបកកាន់អំណាចរងទុកស្ទើរមិនអាចទទួលយកបាននៅថ្ងៃនេះប្រធានក្រុមហ៊ុនឧស្សាហកម្មជាប់ចោតប្រធានាធិបតីអស់អំណាចអាចនឹងត្រូវតុលាការចោទប្រកាន់ដែរកូរ៉េខាងត្បូងពិតជាមានឆន្ទៈ ចង់បដិញ្ញមរតកដឹកនាំបន្សល់ទុកដោយអតីតប្រធានាធិបតីប៉ាក់ជុងអ៊ីហើយនេះបើតាមការវិភាគរបស់អ្នកជំនាញនយោបាយនៅក្រុងសេអ៊ូលលោកស្រីប៉ាក់គុនហេជាកូនស្រីគឺជាដំណើររបបចាស់ដែលភ្លេចគិតថាប្រទេសបានបដូរផ្លាស់ ថាលោកបច្ចុប្បន្ននេះជាមេដឹកនាំបដិការបង្ក្រាបធ្វើបាបបកប្រឆាំងលោកបច្ចុប្បន្ននេះត្រូវបានភ្នាក់ងារសម្ងាត់ខ្លួនឯងលបធ្វើឃាតឧត្តមសេនីយ៍បច្ចុប្បន្ននេះត្រូវបានផ្នែកងាយសម្ងាត់ខ្លួនឯងលបធ្វើឃាតឧត្តមសេនីយ៍បដិការម្នាក់ទៀតបានឡើងបន្តនឹងប្រើអំពើហិង្សាសាបព្រោះការកាត់សម្លាប់ ដំណើរនេះនៅមិនទាន់ជាសះស្បើយទេក្នុងព្រលឹងជាតិ ក្រុមហ៊ុនឧស្សាហកម្មដែលបានកាត់ទទួលភាពអនុគ្រោះពិសេសពីរដ្ឋាភិបាលតែងតែផ្ដល់ជាសំណងឲ្យអ្នកនយោបាយវិញជាប្រាក់ជំនួយមូលនិធិមានអ្នកដឹកនាំប្រទេសជាច្រើនរូបណាស់មកហើយដែលជាប់អង្កេតពីបទកិច្ចពន្ធឬក៏ពុករលួយតែងតែបានការអភ័យទោសពីប្រធានាធិបតីជានិច្ច នេះសបញ្ជាក់ឲ្យឃើញថាអំពើពុករលួយគឺជាជំងឺដ៏រ៉ាំរ៉ៃបំផុត ចុះពេលនេះប្រធានាធិបតីខ្លួនឯងត្រូវជាប់ចោតដែរតើនរណាជួយនរណានេះពិតដូចជាសុភាសិតបុរាណដែលថាទឹកអាចបណ្តែតនាវាឲ្យទៅមុខតែក៏អាចពន្លិចឲ្យនៅនឹងកន្លែងបានដែរកំបិតកំពុងតែចិត្តដងឯងដល់វេលាដែលកូរ៉េខាងត្បូងត្រូវបង្ការប្រជាធិបតីដោយពិតៗហើយនេះគឺជាសម្ដីរបស់បេក្ខជនប្រធានាធិបតីបកប្រឆាំងឆ្វេងនិយមលោកលីចេមយុង មិនថាបេក្ខជនឆ្វេងនិយមនេះដែលមានប្រជាប្រិយភាពខ្លាំងក្នុងចំណោមយុវវ័យកូរ៉េខាងត្បូងឬក៏បេក្ខជនណាផ្សេងទៀតទេ អតិពលនឹងការត្រូវរើជំនួយនឹងអំណាចនយោបាយរបស់ក្រុមហ៊ុនឧស្សាហកម្មគឺជាបន្ទុកមួយមិនមែនជាគុណប្រយោជន៍ដែលរដ្ឋាភិបាលអង្គុយស្ងៀមចាំទាញយកទៀតឡើយអ្នកនយោបាយត្រូវយល់អំពីការបដូរផ្លាស់នេះប្រសិនបើចង់មានអភិបាលកិច្ចល្អប្រសើរហើយវិបត្តិនៅកូរ៉េខាងត្បូងមានពេលនេះគឺជាឱកាសនិងជាដំណាក់កាលដ៏សំខាន់នៃការបដូរផ្លាស់ក៏ប៉ុន្តែសំណាងនេះអាចសម្រេចទៅបានលើកទឹកណាស់តែបេក្ខជនប្រធានាធិបតីចេះធ្វើឲ្យមានការផ្លោផ្លាស់និងចេះដាក់ឲ្យមានដំណើរការតែប៉ុណ្ណោះ ស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង RFI មួយម៉ោងម្ដង ពេល ព្រឹក នៅ ម៉ោង 8:30 នាទី ម៉ោង 9:30 នាទី ម៉ោង 10:30 នាទី និង ម៉ោង 11:30 នាទី ថ្ងៃ រសៀល នៅ ម៉ោង 2:30 នាទី ម៉ោង 3:30 នាទី ម៉ោង 4:30 នាទី និង ម៉ោង 5:30 នាទី ស្ដាប់ វិទ្យុបារាំង RFI ពិភពលោក ស្ថិត នៅ ក្នុង ដៃ របស់ លោក អ្នក នៅនីតិទេសនាសព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយសុនមេសាសមាជិកស្ដាប់រឿងសុពលភាពរបស់គណៈបក្សសង្គ្រោះជាតិគឺជារឿងធំសម្រាប់កាសែតដែលចេញផ្សាយនៅថ្ងៃទី 15 មីនានេះកាសែតភ្នំពេញប៉ុស្តបានដាក់ចំណងជើងថាគឺលោកស.ខេងសង្ស័យសម្មាចបកប្រឆាំងធ្វើឡើងខុសលក្ខន្តិកៈនៅក្នុងអត្ថបទនៃចំណងជើងពីជួរចំកណ្ដាលទំព័រមុខ ការថ្លែងរបស់លោកស.ខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសង្ស័យថាអាចធ្វើឡើងជាសម័យដ៏ខុសច្បាប់ នៅក្នុងរឿងនេះផងដែរកាសែត The Cambodia Daily ក៏បានយកជាចំណងជើងធំសម្រាប់កាសែតនៅទំព័រមុខផងដែរកាសែតបានដាក់ចំណងជើងថាលោកកឹមសុខាមានភាពជឿជាក់ខណៈដែលលោកស.ខេងធ្វើការវិភាគ លោកសុខេងរតធមន្ត្រីក្រសួងអប់រំ តាមសំណេររបស់The Cambodia Daily លោកសុខេងបានលើកឡើងថា សូមប្រយ័ត្ននឹងលក្ខន្តិកៈរបស់ CNRP ខ្លួនឯងកាលណាអវត្តមានប្រធានចាស់មិនដល់ តែយ៉ាងណាក៏ដោយលោកសុខេងនៅមិនទាន់បញ្ជាក់ថាតើរឿងនេះពិតឬក៏មិនពិតនោះទេ កាសែតបានចាប់អារម្មណ៍រឿងដូមេឃុំបំរាបៈដាក់មេឃុំបំរារា លោកសខេងបានថ្លែងចំអកឲ្យគណៈបក្សសង្គ្រោះជាតិ គាត់ថាដកមេឃុំបំរាបៈដាក់មេឃុំបំរារា លោកសខេងនិយោរដ្ឋមន្ត្រីស្ដីទីបានបញ្ជាក់ថាក្រសួងកំពុងតែពិនិត្យមើលករណី ឬសពលភាពឲ្យសម្ាច់របស់គណៈបក្សសង្គ្រោះជាតិ ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFI សុខភាពនិងអនាម័យ ជំងឺរលាកសួតអាចចាប់ទុកជាជំងឺកាចសាហាវមួយដែលអាចសម្លាប់ជីវិតមនុស្សបានដោយងាយៗប្រសិនបើគ្មានការការពារនិងព្យាបាលដោយត្រឹមត្រូវនឹងទាន់ពេលវេលានោះទេម្យ៉ាងទៀតជំងឺនេះកើតឡើងបន្ទាប់ពីអាការៈគ្រុនផ្តាសាយធម្មតាផងតើរលាកសួតជាជំងឺអ្វីនិងអាចការពារព្យាបាលដោយវិធីណាខ្លះ សូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិតអ៊ុំណាវុឌដែលកំពុងតែបំពេញកម្មសិក្សានៅមន្ទីរពេទ្យនាទីក្រុងប៉ារីស ជំរាបសួរលោកវិជ្ជបណ្ឌិតចា៎បាទជំរាបសួរបងប្អូនអ្នកស្ដាប់វិទ្យុខ្មែរបារាំងដែលហៅថាជំងឺរលាកសួតបើជាភាសាបច្ចេកទេសឲ្យចំជារលាកសាច់សួតបាទហើយជំងឺហ្នឹងវាកើតឡើងដោយសារប្រភេទមេរោគមានមេរោគជាបាក់តេរីជីវៈហៅថាផ្សិត Chắc bởi sân chia rồi liệt đòi xa tệ bacteria, rư cỡ đòi xa virus, rư cỡ đòi xa bụp bụp sật đến thật tớ, nợ mùi ná để thôn ngồi chiên kế chắc. Thôn ngồi chẳng ọ, ta khron ta từ tam bọc phết này bacteria, ốp mà thả bacteria nó, để khả mà dân hãy tham mê rốt, bacteria nó nên bacteria khá, thưa vợ ấy thôn ngốn. Hãy bạc tờ khá mình men tha thưa vợ thúng từ tam bọc phết này ở dụ rư gọc từ tam bọc phết này nè chầm ngư và virus nắng đã ha virus nắng có thúng đôi khi này tai men virus khá có sra này hãy bọc bột bột sắt có đôi khi này từ tam bọc phết từ than bọc phết này chầm ngư và ta bột bột sắt virus này bạc tờ nó vì mau pin á ban chỉ trôi từ đó không suốt rồi bao nhiêu mà cô ai miên ca rồi liệt sạch suốt được chứ này và đôi khi liệt sạch suốt để sao bọc bột bạc tờ đang hai thà mê rốt bọc bột mê rốt nắng môn đầm bóng hai thiệt chán chán chặt cắt còi pe đây là liệt để sao bọc bột virus hay bọc bột nắng vì ai thốn ngó rứa có sáo từ ta mà dục đội nhóm ban chầm liệt bị muốn từ ta bọc phết chầm ngư để lì lắm hay dư mình ai cất thà và phê bạc tấy sra chuyên vào bộ virus rứa có vào bộ virus nắng thun ngó chuyên bạc tấy rứa có thun ngó chuyên vào bộ rộp mề rộp sạch tề bà. Chả hay cho cả này đẹp thì sao khai chiêu thà hàm sụt nó ta mình đẹp quan năng lệ sụt năng đại tế chứ. Mà phần này đấy có phần tái nhom bị thà hàm sụt bởi dương thì dễ chấm tái nó không bị cái chạy cái tế chả làm môi ai chả làm môi tiết để dương bị chỉ chân dương áp tần ban rút hay chỉ thay mà lại dân cam dương phải bỏ to khi tới tầm toàn chỗ bái cứ cái hai OAP để bị phản hai thảo OP đem agree để pu mong nó phải giặt chả làm đâu nít chia cà rồi liệt sạch suốt mình men chia OAP tệ hay nơi khăn nông để dương nom này chả làm to khi nó hay mình men chỉ phần này bẹt đấy cứ nè để khi mình cài dột đằng nó phần này bẹt xây cái bọc xây thằng pneumonia nó cứ ca rồi liệt sạch sụt bởi sân chìa ở đem agui được pu mong nắng mình men chỉ ca rồi liệt để sạch sụt thì cron tài chỉ ca hàm sạch sụt bà nít chỉ ca trả lời việc bạn này tham miên chủng ngữ xây mùi tiết đại chỉ hàm sụt nâng hàm sụt đại chỉ chủng này mũi như ca rồi liệt sụt bà nít chỉ một phần này chả đấy cho nên nít nhom xôm miệng mạo chạp aram nâng chủng bà nhà hà rồi liệt sụt bến thà tớ miên à ca rạ sờ nhà với class để đây ở dương đăng thà để bộc cồn rụp nấy nhà chủng ngữ rụp nấy gọi miên bà nhà hà rồi liệt sụt chả bà chỉ tu tới chủng ngữ rồi liệt sạch sụt nắng tràn đặc cát còi bị ca bắt đá xài tu chứ được bắt đá xài thống hay ca sẽ đánh chân chia đồng bông thì ngồi chán cả đời khốn thiệt chán cả đời khốn bắt đầu mà ai ai hot để tạm sanh phiền chẳng tới bắt đầu mà tiếc ai còn chư không trúng hay còn ai còn khó nắng hay khó nắng pe đầm bố chán để khó ngút vì bị ngày đầm bố khó ngút bàn bắt đầu mà vì bị ngày cày ấy chặt bắt đầu tới miền khó miền sle hái sle nó chặt bắt đầu bắt đầu bồi nó còn chặt bắt đầu phơi còn mà chụp group bè hay không cả này nó cứ chuyên tới cả cái ai kia ba chúng người rồi liệt suốt chia đời khi mình bà nhà há nên khi mình poly bạc từ ngày cày bà xin lỗi nó còn lọ đấy kê chia bà chia rồi khi mình poly bạc từ ngày cày từ tam pro phết này chừng ngữ để quạt màu pet toán nâng màu pet dư và này tháp bờ sân để quạt chậm chơi màu pet chụp group pet chia mình bắt đầu ai cái tê tê chụp pet thòng mà đá nó có chia bà bán đây thấy chia bà tới chia bờ sân để quạt màu pet toán chia bà thòng mà đá ai chia đối đám có bàn tay tê khắc quạt màu pet dư năng hay để chia ao để chia pha bị bạc thật ngay cả rồi. Hay các chia ba là chủng ngư rồi liệt sụt đại ba tham mà antibiotic tham sạc thì sạc máy lúc cứ mình bắt thà bứt chỉ tham tới nên chia sạc bao tí. Bạc bờ sân chỉ thung lũng ai ai nè chủng ngư sạc ban mà nó bây giờ vậy thật thung lũng tục ta tham sạc cả đói cả hơi ta tham antibiotic những còn mình ai chia ba chia bán này buổi chủng ngư nó ai sạc thì rồi cháo nè bố à bờ sân chỉ cọt màu dứt đấy bờ sân chỉ cọt màu trầm tới cứ chia ba các chị báo đời sau năm sát cứ cột cồn tam giờ trầmแต่ năm lép nó cứ dương mình bắt đầu 5 chạm phong có ai chị báo bạn chị bạn chạm được bản thân chị dương miên chúng người liệt suốt tại du mà đòn hào đi thập chị báo đi mình đại sản là mình đại mình đào du cứ poli bạc trong cái cứ thôn ngô kháng tại ai khai chị chúng người mà hari rồi có đào sập này mà đó rồi có sen pin năng từ bình tới cha và chúng người nó có tầm khăn để sầm rạp cài rồi dương các đăng thả chúng người rồi liệt suốt và sân chơi rồi liệt đời xa mì rốt đời thả bạc tấy rồi có đời xa virus nắng đời xa sạch nắng mình men bằng co ai từ chơi chúng người mà hari tê bà chúng người mà hari cả lang đời xa sen mùi tiệt cả táp sen hay cáp chế ba vía បើ សិន ជា ព្យាបាល ត្រឹមត្រូវ គឺ ព្យាបាល អត់ មាន ផល វិបាក ទៅ ថ្ងៃ ក្រោយ ទេ ហើយ បើ សិន ជា ការ ព្យាបាល ហើយ គាត់ មក យឺត ការ ព្យាបាល មិន បាន ត្រឹមត្រូវ ឧទាហរណ៍ ថា គាត់ លេប ថ្នាំ មិន បាន មាន វិជ្ជា បញ្ជា ពី គ្រូ ពេទ្យ ត្រឹមត្រូវ នឹង ហើយ ដែល អាច ឲ្យ ផល វិបាក ទៅ ថ្ងៃ ក្រោយ ហើយ អាច ឲ្យ ស្លាប់ បាន បាទ ស្លាប់ នឹង គឺ ដោយសារ តែ ជំងឺ រលាក សួត នឹង តែ ម្ដង បាទ ស្ងាត់ ដោយសារ ជំងឺ រលាក សួត នឹង តែ ម្ដង គឺ ដោយសារ ពពួក គេហៅមេរោគនៅក្នុងឈាមច្រើនធ្វើឲ្យស្លាប់ហើយចាចាដូចនេះតើតើយើងមានវិធីអ្វីដើម្បីការពារនិងជៀសវាងកុំឲ្យកើតជំងឺរលាកសួតនោះបានដែរទេ មានថ្នាំការពារហើយក៏ប៉ុន្តែថ្នាំការពារសម្រាប់បានតែបាក់តេរីមួយចំនួនទេហើយមានប្រភេទវាមានបាក់តេរីច្រើននៅក្នុងរលាកសួតហ្នឹងហើយវីរុសមានយើងអាចការពារដោយសារពួកវីរុសបានតែពពួកសត្វយើងគ្មានថ្នាំការពារទេបាទ ចាចាហើយចុះក្នុងករណីមានផ្សែងបារីស្រូបផ្សែងច្រើននោះថាអាចជាកត្តាមួយជំរុញឲ្យយើងនឹងរាកសួតដែរទេអ្នកជុបបារីហ្នឹងគ្រាន់តែអ្នកជុបបារីជាកត្តាមួយគាត់តែជាកត្តាមួយដែលជំរុញឲ្យរាកសួតហ្នឹងងាយកើតចោលជាងមនុស្សដែលមិនជុបបារីតែមិនអាចបញ្ជាក់ថាអ្នក ជុបបារីនឹងឲ្យរាកសួតរហូតនោះទេគ្មានទេតែគ្រាន់តែយើងអ្នកដែលជុបបារីបើអាចងាយកើត ឲ្យរលាកសួតក្នុងករណីវាផ្ដាសាយអីនឹងទៀតគាត់ឆាប់អាចឆាប់ជាងចាចាឥឡូវយើងខ្ញុំងាកមកចាប់អារម្មណ៍នឹងប្រសាសន៍របស់លោកប្រចាំដិតអំបញ្ញមិញដែលថាមានថ្នាំបាក់សាំងសម្រាប់ការពារចាក់ការពារកុំឲ្យមានជំងឺរលាកសួតខ្លះថាតើនៅកម្ពុជាយើងមានថ្នាំបាក់សាំងប្រភេទនោះដែរទេបាទមានមានតាំងកូនក្មេងឬក៏មនុស្សចាស់ កូនក្មេងគេចាក់ក្រោមអាយុ 25 ឆ្នាំឡើងទៅឬក៏គាត់មានជំងឺដែលបង្កឡើងដោយជក់បារីរ៉ាំរាយពីមុនមកគាត់ងាយកើតដូចខ្ញុំបានជម្រាបចឹងងាយកើតឲ្យរលាកសាច់សួតណាស់ដូច្នេះគេចាក់ការពារដែរបាទយើងអាចរកថ្នាំនោះបានដោយស្រួលដោយបាទគ្រាន់តែថ្នាំហ្នឹងនៅស្រុកយើងបានដោយស្រួលទេតាមហើយយើងចាក់រាល់រាល់ 4 វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ 13 ម៉ោង ពី ម៉ោង 7 ព្រឹក ដល់ ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោង ក្នុងមួយថ្ងៃ គឺ ពេល ព្រឹក ពី ម៉ោង 7 ដល់ ម៉ោង 8 ថ្ងៃ រសៀល ពី ម៉ោង 1 ដល់ ម៉ោង 2 ពេល យប់ ពី ម៉ោង 7 ដល់ ម៉ោង 8 សូមកុំភ្លេច បើក ស្ដាប់ វិទ្យុបារាំង AFE 92 MHz នៅ ភ្នំពេញ និង សៀមរាប 94.5 MHz នៅ បាត់ដំបង ក្រុង ព្រះសីហនុ និង កំពង់ចាម ស្ដាប់ វិទ្យុបារាំង ដើម្បី ស្គាល់ ពិភពលោក កាន់តែ ច្បាស់ និង ដើម្បី ទទួល ចំណេះដឹង លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP សូមអរគុណសូមជម្រាបលា